អត់ចាប់អត់ណាស់អីខ្ញុំអត់ទេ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 
ល្ងាចដុតមកលិចសាន់រ៉េសាន់រ៉េសាន់ស្ពណ៌លងក្ហមស្អាតសាន់រ៉េមិនចប់មកអែមកមើលឃើញអីអ្នកគ្នាថ្ងៃលិចបានសុខសុវត្ថិភាពណាស់ដែរគិតមើលខ្ជុំនឹងអាចប្រើដោះស្អីក៏បានដែរដើម្បីឲ្យយើងប្រើបានដោះស្អីទៀតអូទឹកតំណងខែកដៅអីរត់លេខអូតាទឹកតាមផ្ទះទៀតនេះទៅវិញអ្នកចាក់ភ្លឹងចុងបាក់ខ្មែរនេះអូតោះរមអីតោះរមអីតោះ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 ទៅរមអីទៅរមអីទៅរមអីទៅអឺអងាកូនត្រែនងាអត់អីដូនកាត់ភ្លើងអីណានេះស្ដាឆាងខេមភីងមកនេះខេមភីងលក្ខណៈរងាដងងាមកដើររោគឈើអូនត្រីធំមែនងាប់លើគោកងាប់ឡើងងាប់លើគោកដើររោគឈើខេមភីងអ្នកគ្នាតែចាក់ខែចាក់ថ្ងៃនេះដុតភ្លើងដុតអីណាដើម្បីឆ្លងឆ្នាំមើលនេះហូបខោនដោនឥឡូវវាខ្លាយអញ្ចឹងអស់នេះខោនដោនស្អីដល់ហ្នឹងមានលិតទៀតឡើយហ្នឹងលិតចោបបដ ாய் អឺនេះហ៎មកអានេះហ៎ចាក់ទៀចោបអានេះចាស់ចោលអលីងយើស្តាយអត់តោះហើយអាយលិតបាត់ហើយចោបបដ ாய் អើយអ្នកគ្នាធ្វើម៉េចទេមកខេមភីងនៅក្រៅអីយ៉ាចាស់ទៅអូដល់នេះទៀតនេះចាទៅណាទូមើលចាមកខេមភីងមកកំសត់ជាមួយដែរឃើញទេមកកំសត់ជាមួយដល់ផ្ទះដេកស្រួលអត់ទេនៅតែដេកតែអត់ស្រួលអត់ទេមកខេមភីងអីក្រដៅរងាគេដែរនេះណាទៅតែចាំតែទៅនៅតែចាំមកសាងគោមីបានទៅនោះនៅតែចាសុបនៅសុបហ៎សុបហ៎អាសុបអីហ្នឹង
ទឹកទឹកពីមិញអូអត់ទេចោលហ្មងយើងគប់អីណាឆ្នាំងណាឆ្នាំងអូចាំឆ្នាំងបាទតាអើយចិត្តប៉ាមើលអត់ទេចិត្តប៉ាប៉ាអូឆែកឲ្យយើងដាវស្រួលជុំយកលោតភ្លើងមកតោះណាអូខោនដោនស្ងាត់ស្ងាត់អើយគេទៅរីករាយអីគេរីករាយគេចូលឆ្នាំសកល2019ចូល2020បាទតាមហ្នឹងមើលបងបងនោះគាត់មកខ្លោចហ្នឹងពីណាគេហ្នឹងមកមកមកដឹងអត់ព័ន្ធមកបោះបងណាអត់ព័ន្ធអត់ឯងអត់ព័ន្ធបាទអត់ទៅឯងអត់ព័ន្ធមើលខ្ញុំទៅហូបអត់បាទគាត់នឹងក្លុំមួយមួយហ្នឹងអត់ជាងអត់មកបាត់តែជិះម៉ោងអូនៅផ្នែកជិះនេះចាំលើផ្នែកកន្លែងណាអត់ភ្លើងចាំទៀតចាំបែរនេះហូបមកខ្ញុំទៅទៅសុខមួយតែណែណែដាក់ជិះនំខ្លោចហូបតាមខ្លួនឯងមិនដាក់ធ្វើមកអត់អីទេធ្វើកំភៃមើលវាយើងហូបទៅនៅក្នុងតង់មិនប្រើស្ទូងក៏បានដែរទៅចាំអូចាំអាចារ្យណាជិះជិះមកជិះខ្លោចខ្លោចបើកកាមេរ៉ាមើលប្រយអីកែខ្លោចអាវិញហ្នឹងបាក់បាក់ចេញមកបាក់បាញ់ណាមួយគឹងមកអាយចឹងអូហោនេះហ៎ជូម៉ែម៉ាចាំមើលហិចយូម៉ែម៉ាមិនអើអញ្ចឹងបាញ់យូម៉ែមិនអើមើលទៅតាមណាបាញ់ចឹងដែរនេះបាក់ក្តៅអត់មិនអាំងតែខ្រោចអឺខែតែក្បាលចឹងអឺអូក្តៅមកតានេះមកតាដាច់ចោលឈឹងអញញ៉ាំឈឹងអញញ៉ាំភ្លើងយើងគេចោលដាច់ទៅនេះលើក្រាស់គេទៅបាញ់ហើយបាត់គេបាញ់ទៅបើកងឈឹងតិចមកនៅអូខេពីគីឡូលេងអាដុងគីនោះលេងលក់បាន10គីឡូលេង1079ហ្នឹងចិត្តខ្លាំងអាដាវទិញជុំចង់3ផ្សារមិនទិញបានទិញនៅយ៉ាវអាស៊ីហ្នឹងនេះគឺដុងគីបានគេជ្រួយតែអាសាចិត្តទាំងធំបានទៀនទៀនមានអីគេមានដុតទៀនដុតទៀនផ្ទះផ្លូវអីបងផ្ទះផ្លូវធម្មតាហ្នឹងផ្លូវអត់ទេផ្លូវមានធម្មតាហ្នឹងមិនឡានក្រៅបានទៅចូលផ្សារច្រើនសាចូលឡើងចូលពេញកន្លែងហ្នឹងឯណាពេញដល់យកយើងចូលក្នុងតិចអត់ត្រូវសាដាក់ជុំដាក់ជុំអាំងដល់ទៅជុំទីមកមួយកណោទៅដាក់ចក្រានពីមុខស្ទូមដល់ឡើង10គីឡូទៀតហាយចូលមកនេះពេញបាត់ខាងឲ្យក្រោយយើងចូលអុយក្នុងតិចដល់បានហើយដល់នេះជើងមកដល់តោះដល់7មកអីយកកំប៉ុងទឹកមួយយើងចូលក
កៅទឹកហ្នឹងដល់ត្រូវនៅច្រើនពេញហ្នឹងអូយច្រឡាញ់ខោនដោននឹងខោនដោនអ្នកជីវិតខោនដោនបងឲ្យកូនហ្នឹងឯងដល់200ដើមហ៎50ដើមហ៎អាយើងឆ្លងឆ្នាំអស់បាត់អើយនេះលឿនទៅខ្ញុំមកអាណាអត់ខ្ទួសអត់ទីច្រឡំយកអាខ្ទួសឲ្យគ្នាណាអុចមិញឲ្យអាអូនមិញយកខ្ទួសមកនេះអាមិញចាំចាំពូអើយបោះចោលនឹងបោះចោលចាំពូអស់ហើយបាត់តែខំវានេះកូនតេនហើយកប៊ីកប៊ីកប៊ីចាំពូកប៊ីអូទៅនេះទៅនេះឡប់ជប់អើយឈប់ឈប់មិនសាទៀតនេះហ្នឹងទៅតែកប៊ីឯងពូកប៊ីមកដោណាអីគីណាកាវីណាជ្លៃអីណាចុកកណ្ដុំឆាប់នេះអូននេះកាន់នោះកាន់ខិតខំតិចកាន់ខិតខំអាកាវីអានេះសិនតែចឹងទៅនេះហែកយកចឹងច្រឡំមកចាក់ខោនដោអ្នកគ្នាកាវីចំបាយហ្នឹងខំខំអូតតតមានដែរបងអត់ទេអីមកនេះសាទេពូនេះអត់សាទេអីអត់ទេអត់ទេអត់មានមើលមកជប់កណ្ដាលនេះនិយាយសារពួកអំបលងត់ទេជួយទេតបយេបាយអត់អស់ហើយទៅមកទៀតមើលពូបត់មួយមើលពូបត់មួយដល់នោះមួយដល់មួយដល់មួយអស់បាទនេះឃើញហ៎ឃើញហើយឃើញហើយនេះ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 កាន់ណាអើយអូនណាលេងទេបាទកម្មវិធីកាត់មុខទៅចូលទៅបងទីនេះ50ដើមមានលេងទេតើ50ដើមមកដល់នេះអូអេមានអ្នកទូថតពូពូមួយមែននេះពូក៏លេងដូចក្មេងដែរនេះលេងដូចក្មេងម៉ាយខោណោអ្នកគ្នាអស់ហើយអស់ហើយអូនអស់ហើយមួយទៀតចាំមួយទៀតអស់ហើយនេះអស់ហើយដុំដុំនេះធំធំដុំដុំជីកដុតចំគ្នាហើយកវីនេះកាន់មួយកាន់មួយអស់គ្នាចាំមិនចោះកូនរត់មិនគេចង់តែតតអត់ថេះអត់ណាដុតអូនណាអូនណាអូនណាបងតតតតតតតអឺដំឆេះសុបាយអ្នកគ្នាអឺជុំគ្នាអ្នកគ្នាសុបាយបាត់ឆានហ្នឹងខ្លាំងហ្នឹងមើលទៅណាស់ហ្នឹងអស់ហ្នឹងទៅញ៉ាំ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 អស់ហ្នឹងទៅអូនេះជួយធំជួយទេវាមកហាវជួយធំនេះជួយញ៉ាំបានងាយអាយមកតអត់នេះចាំបានគោលឈឿនណាតាំងបាត់អូយញ៉ាំខំភ័យជួយលៃផ្កាពូតហ្នឹងកាអូចាំមិនដែរអូចាំដល់នឹងចាំនឹងគេកាន់ស្រួលណោគាត់គាត់ទៅជិះមកអូចាំស្រួលកាន់ស្រួលកាន់ស្រួលយកក្បាលឆៃខ្លួនហើយ
អូយយកមកបាត់ខ្វៃទៀតទៀតហ្នឹងទៅណាអូលោភ្លឹងដល់ភឿដល់ភឿដល់ភឿទៀតអត់អីអានេះដូចអត់ហោះហីមើលទៅអត់ហោះហីបងមើលចាំមើលខ្ញុំមើលទៅទៅស៊ីខ្ញុំហោះទេចេះអស់ហើយអត់ទៅហ្នឹងចេះកតុយអាហ្នឹងកតុយឯងកតុយទៅចូលទៅត្រឡប់ទៅខ្ទុះឯងខ្ទុះបងបងវាកប៉ាននេះអត់មានអត់មានសាវទេស្អីហ្នឹងកតុយមកមើលទៅដៃខ្ទុះទៅណាវាទៅសាមួយទៅទៅណាអត់ខ្ទុះទេបងចាញ់បិញហ្នឹងហើយខ្ទុះទេមែនទេហ្នឹងអត់ខ្ទុះអានេះហ៎មើលទៅអូចឹងហ្នឹងងាប់មើលមើលធំធំមកគេតើហ្នឹងចាក់ចោលសាច់អស់មកម្ដងហ្នឹងណាមើលមើលដាក់ទឹកសុទ្ធទឹកសុទ្ធនេះខេមភីករដូវរងាដល់គេកុំភីករដូវក្ដៅបើរដូវក្ដៅវាមិនចឹងទេនេះដល់ងារអ្នកគ្នាបងដូចហូបហ៎បងអីម៉ាយអមអលោអលោណងហើយនេះជីវិតអ្នកខេមភីងណងហើយតែស្រួលអត់តែស្រួលហ្នឹងហើយចាប់តែពេកយើងមួយដេកទេហ្នឹងណាទៅដល់ហើយគួយដល់មក2អីទៅ2ទៅដេកឡានបោះសឹកដៅទៅតើខេមភីងអូដល់គុំព្រះម៉ែអមអ្នកគ្នាហេសួស្តីបាយបាយខេមភីងណាមគួយច្រៀងបាននេះច្រៀងដល់ក្រោនេះច្រៀងអីបងនេះច្រៀងហេសាប់ព្រីលោកណាមបាទកូនណាមបាទចូលណាមខោនខោនដោនអ្នកគ្នាខោនដោនអ្នកគ្នានិយាយទៅខោនដោនថ្ងៃនេះទៅមកខេមភីងខេមភីងនៅតលេអ្នកគ្នាតលេហ៎ហើយជាជាខែរងាប៉ុន្តែយើងដល់3ដល់3អញ្ចឹងណាដល់ម៉ែដល់ម៉ែ3 3 3អញ្ចឹងហើយមើលឃើញបងនិយាយដល់ចេញផ្សែងមិនដែលថតអើឃើញឯងបងនិយាយដល់ចេញផ្សែងជាអស់ទៅជាជានេះដល់ចាំងស្ទូមស្ទូមប្រាណនេះស្ទូមប្រាណគឺស្ទូមប្រាជូបាលោកចាស់កម្រងមកចាស់កម្រងนางไงนางไงนางไงโอเคโอเคใช่ใช่ต้องอะไรต้องเล่นเนาะก่อนเล่นไม่สบายเนาะเราแวะร้อมอ่ะนี่ยึดสมใดสิพานខ្ញុំមកឆ្លងឆ្នាំនៅមាត់ទន្លេដើម្បីបដូររសជាតិថ្មីចឹងណាសិនលៀងអីសល់បាទចិត្តផើតនឿផើតខ្លួនគ្នាគ្នាគ្នាព័ត៌មានគ្នាអើយដោយស្រីទាវទេពកញ្ញាក្រាបក្រាបគ្នាគ្នារាវអើយដោយស្រីទាវមិនមើលកញ្ញាឯងភ្លើងជុំចឹងសុបាយសុបាយអង្ចាកញ្ញាតារាច័ន្ទ
ដូចកញ្ញាតារាច័ន្ទសាមីចាំពេលខំដល់ខ្ញុំចាំចាំក្រោយឃើញកណ្ដោអស់អញ្ចឹងបោះតង់តាមយើងចាំពេលខ្ញុំបលត់ឡានម្សៅហើយដល់ពេលខំដល់ហើយយើងចាក់បាសហើយរួមចាក់បាសជំនាញរួមមកប្រាយម៉ោង2ម៉ោងកណ្ដាលសាច់ដុំហើយទេទេជាស្រួលគេឯងទៅដេកក្នុងឡានចុកអីអីយ៉ាងងល់ហើយចុកកចុកចុកគូទៅចុកមើលនេះកន្លែងគេហ្នឹងគេស្ងប់បានមើលព្រឹកអញ្ចឹងមិនគេស្រួលឯងអុយទៅទៅក្រៅទៅក្រៅគេក្នុងឡានដូចនេះចឹងគេបន្ថែមក្រៅតិចទៅចាំយើងអើយស្រួលខ្លួនណាលោកអើយចូលមកស្រួលអីហ្នឹងទៀតហើយនេះបងបានហ្នឹងអីអស់ចឹងមានភួយហ៎ដាក់មួយម្នាក់លោសល់ភួយហ៎ហ្នឹងហើយភួយម្នាក់ហ្នឹងនឹងសេចក្តីសុខយើងហ៎អត់កាយយើងមិនថាកូនជើងកូនជំនាញអូចោលបាយយើងអីអីយកលក់នឹងចូលខ្លួនឯងដែរណានេះមីខ្លួនឯងហ៎ហូបលឿនហ៎វ៉ាអឺថ្ងៃយើងសូវជិះថ្ងៃហ្នឹងគុកគ្រូអ្នកគ្នា Good morning អ្នកគ្នាអូហើយយកយកខោដោនដឹកខ្លឹងហ្នឹងអើខោដោនខំមក camping នៅកណ្ដាលវាលអ្នកគ្នាឥឡូវមើលនេះតាមតាទេនេះជាមើលអានឹងតង់នេះតង់ទៅទៀតទេឥឡូវ camping ដល់ហើយមែនឡាយមែនអត់ថតថតទេថតទេឡាយចង់ឡាយមែនឡាយណាយតាចាំទឹកហ៎ចាំខ្ញុំចាំឡាយចឹងឡាយបើដល់ចឹងអានេះថតដាក់ YouTube ដែរឡាយចាំឡាយមួយទៀតអូអ្នកអរគ្នាសុបាយណាមកបោះតង់ camping យើងប្រាជីវិតឲ្យមានខ្លឹមសារហ្នឹងយើងមានយើងធ្វើការមានលុយយើងដើរលេងខ្លះធ្វើជីវិតបែបសុបាយសុបាយអញ្ចឹងតែយើងនៅផ្ទះពេកវាសុបាយនៅផ្ទះទេអញ្ចឹងយើងមកធ្វើជីវិតឲ្យបែបប្រាជីវិតឲ្យមានន័យអូលុបមុខមួយសិននេះលុបទឹកបន្លាយហ្នឹងអូលុបមុខមួយសិនអ្នកគ្នាលុបមុខមួយសិនងើបហើយទៅងើបមកវិញគេងទេសភាពអ្នកគ្នាទេសភាពទឹកទន្លេពេលព្រឹកបាទមើលថ្មមើលអីឡើងនេះទឹកទន្លេចឹងខ្ញុំបងខ្ញុំបោះតង់មកទន្លេអ្នកគ្នាឡាន1តង់2បោះលើរដូវសាលើរដូវងាអញ្ចឹងយើងធ្វើប្រើស្តូបទៀតព្រោះអំសិនកម្ដៅអញ្ចឹងណាបើអត់ព្រើវាតិចណារើអស់ហើយរើ
សល់ថ្មឯអ្នកគ្នារើអស់ហើយចូលឡានភ្លុកអស់ហើយខេមភីងញិចមីងឥឡូវរើអស់ហើយបាទហ្នឹងហើយបាក់យូពេកអស់លុយហ្នឹងហើយนี่อย่าสบิเพลสไอ้เลยสบิเพลสไอ้จบไปสกกรรมสกกรรมยังกรรม A จบให้บาดแล้วนี่ยังទៅไปสกกรรม B คือกึนมากึนมากึนมาเกงโอ้มันไปกึนมากยังទៅบวงสรวงสมไอ้สอกปีวัดរបស់เตชปุนเตชปุนโอเคจํารงจําทัศนาภิบันตอเนี่ยนักนี้นั่นไงนักนี้นั่นไงចាំខ្ញុំថតឲ្យបងគឺមកចេញដំណើរទៅទៀតហើយអ្នកគ្នាចេញទៅចាំយើងទៅពួកយើងមកអូត្រៀមប្រដាប់ហើយលាកមើលសាំងអីណាត្រៀមឆាឈួរហើយមែនអត់មែនសប្រាយទេដល់ស្រួលទេចាំទិញស្រានៅសាងនោះថោថោហ្នឹងដល់ដុំពីបានបេះសៀវបានចិត្តទេហ្នឹងជីមកងុបដកកុំឲ្យនោះក្នុងផ្ទះវា stress stress ហ្នឹងបាទតែខ្លួនណាអត់ស្ទឹកមិនទឹកមិនមានហើយជប៉ុនហ្នឹងគាត់បាក់ចិត្តគាត់ធ្វើអញ្ចឹងវាល្អមកឲ្យសម្រាប់ខ្លួនគេសម្រាប់គាត់ថាចង់យកទៅទៀតហ្នឹងហើយជាងទៅមកខ្លួនអារម្មណ៍ហ្នឹងគាត់ធ្វើទឹក stress ការងារទៀតហ្នឹងអត់ធ្វើការងារគាត់គាត់អត់ធ្វើការយកពីអ្នកធ្វើការអត់ធ្វើការគាត់នៅប្រទេសមិនធ្វើអីស្មៅជាដកម្លែដកអត់រឿងហ្នឹងហើយអស់ហើយតើមកពីហ្នឹងអស់យើងធ្វើការយើងលឿនតាមកតែបានលុយអឺហើយនៅតែអត់សុកយូយូនឹងធ្វើអីមុខផ្ទះខ្ញុំកន្លែងទឹកអាងឃើញធ្វើស្មៅរងហើយម៉ោងម៉ោង2 3ក៏ធ្វើអាចធ្វើទៀតអូខ្ញុំជឿថាផ្លូវនេះក៏ពិតទីកន្លែងគេពិតគេមានអីប្រាប់ឈូសថ្មធ្វើផ្លូវតាគេពិតមានកន្លោកលីងជីងជុងជីងជុងជាបានទេមែនអត់ហ្នឹងគេជោគជោគជោគធ្វើផ្លូវអត់